Hello everybody. Okay, welcome back to the new video. នៅក្នុងវីដេអូនេះគឺខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅសិក្សាអំពី used to ឬក៏ used to do បាទតើ used to បកប្រែថាយ៉ាងដូចម្ដេចហើយនឹងមានន័យចង់និយាយថាតើប្រើប្រាស់វាយ៉ាងដូចម្ដេចបាទអញ្ចឹងយើងចាប់ផ្ដើមពីការសិក្សាឧទាហរណ៍អ្នកទាំងអស់គ្នាមើលកន្លែងនេះគេដាក់ថា study this example situation អញ្ចឹងគេឲ្យសិក្សាអំពីស្ថានភាពនៃឧទាហរណ៍ខាងក្រោមនេះយើងមាន a few years ago មានន័យថាពី3ឆ្នាំកន្លងទៅហើយនឹង this day នេះគឺពេលបច្ចុប្បន្នហើយឧទាហរណ៍របស់គេគេដាក់ថា Nicola doesn't travel much these days she prefers to stay at home អូខេគេដាក់ថា Nicola គឺមិនធ្វើដំណើរទៅណាច្រើនទេនៅបច្ចុប្បន្ននេះហើយគេដាក់ថានាងគឺចង់ស្នាក់នៅផ្ទះជាងbut she used to travel a lot ហើយគេដាក់ថានាងប៉ុន្តែនាងធ្លាប់ធ្វើដំណើរយ៉ាងច្រើនអានេះគឺនិយាយអំពីអតីតកាលនាងធ្លាប់ធ្វើដំណើរជាច្រើនshe used to go away 2 or 3 times a year គេបញ្ជាក់ថានាងធ្លាប់ធ្វើដំណើរទៅឆ្ងាយហ្នឹង2ឬក៏3ដងក្នុងមួយឆ្នាំ yes she used to travel a lot អញ្ចឹងនាងធ្លាប់ធ្វើដំណើរយ៉ាងច្រើនគឺស្មើនឹងអីគេបញ្ជាក់ថាស្មើនឹង she traveled often in the past but she doesn't do anymore អញ្ចឹងកាលណានិយាយថា she used to travel a lot ហ្នឹងគឺមានន័យថានាងគឺធ្វើដំណើរជាញឹកញាប់នៅក្នុងអតីតកាលនាងធ្លាប់ធ្វើដំណើរជាញឹកញាប់នៅក្នុងអតីតកាលប៉ុន្តែនាងមិនធ្វើវាទៀតទេនាងមិនធ្វើវានៅពេលបច្ចុប្បន្នហ្នឹងគឺនាងមិនធ្វើទៀតទេអញ្ចឹងបញ្ជាក់ថា used to គឺវាប្រើបញ្ជាក់អំពីទម្លាប់នៅក្នុងអតីតកាលអញ្ចឹងអានេះគឺជាអីនេះគឺជាការគូសក្រាបដើម្បីបង្ហាញអំពីកាលនេះយើងមើល past ហើយនឹង now អញ្ចឹង past គេអាចនិយាយពីទម្លាប់របស់គាត់នៅក្នុងអតីតកាលគឺ she used to travel ហើយបច្ចុប្បន្នគឺ she doesn't travel អូខេអញ្ចឹងយើងបន្តមកកាន់ចំណុចនេះបញ្ជាក់បន្ថែមឲ្យកាន់តែច្បាស់កាលណាគេនិយាយថា I used to do something គឺស្មើនឹង I did it often in the past but not anymore បើកាលណាយើងនិយាយថា I used to do something តែខ្ញុំធ្លាប់ធ្វើអីមួយហ្នឹងគឺមានន័យថាម៉េចមានន័យថាខ្ញុំធ្វើវាជាញឹកញាប់នៅក្នុងអតីតកាលប៉ុន្តែមិនធ្វើទៀតទេនៅពេលបច្ចុប្បន្ននេះអូខេអញ្ចឹងសរុបជារួមគឺ used to យើងបកប្រែថាធ្លាប់ធ្វើអ្វីមួយហើយវាជាទម្លាប់ដែលយើងធ្វើជារឿយៗនៅក្នុងអតីតកាលដែរហើយពេលឥឡូវគឺអត់ធ្វើវាទៀតទេអានេះយើងអាចប្រើ used to អូខេអញ្ចឹងនេះគឺជាការសង្ខេបខ្លីនៃការប្រើប្រាស់ used to អ្នកទាំងអស់គ្នាអាចមើលឧទាហរណ៍នេះបន្ថែមបាទឧទាហរណ៍នៅខាងក្រោមនេះគឺថា I used to play tennis a lot but I don't play very much now អញ្ចឹងវាបង្ហាញយើងថាឧទាហរណ៍នេះគឺយើងបកប្រែថាខ្ញុំធ្លាប់លេង tennis ធ្លាប់លេងញឹកញាប់ឬក៏យើងនិយាយថាធ្លាប់លេងជាប្រចាំណាប៉ុន្តែឥឡូវនេះគឺយើងបដូរហើយយើងគឺមិនលេងវាច្រើនទេឥឡូវនេះ David used to spend a lot of money on clothes okay these days he can't afford it អូខេអញ្ចឹងមានន័យថា David ធ្លាប់ចំណាយលុយជាច្រើនទៅលើសម្លៀកបំពាក់ប៉ុន្តែបច្ចុប្បន្ននេះគឺសប្តាហ៍ថ្ងៃនេះគឺគាត់មិនអាចផ្គត់ផ្គង់វាបានទេមានន័យថាមិនអាចធ្វើអញ្ចឹងបានទេអញ្ចឹងយើងប្រើ used to ជាទម្លាប់ដែលគាត់បានធ្វើនៅអតីតកាលអូខេអញ្ចឹងខ្ញុំគិតថា used to គឺសរុបឲ្យខ្លីមកគឺមានប៉ុណ្ណឹងអញ្ចឹងទោះបីជាយើងនិយាយច្រើននាំតែយើងច្បុកច្បល់អញ្ចឹងឲ្យចាំថាកាលណាយើងប្រើ used to គឺជា
ការប្រើប្រាស់ដែលបញ្ជាក់អំពីទម្លាប់ដែលធ្លាប់ធ្វើនៅក្នុងអតីតកាលបាទហើយបច្ចុប្បន្នគឺយើងអត់ធ្វើវាទៀតទេអញ្ចឹងយើងប្រើ used to នឹងឯងអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះហើយបើមានសំណួរអីបន្ថែមអ្នកនរគ្នាអាច comment សួរនៅក្រោមវីដេអូនេះបានអូខេ thank you very much for watching this video thank you goodbye